សូមស្វាគមន៍ចូលមកកាន់ Channel KT Education សួស្តីបងប្អូនសិស្សសាស្ត្រទាំងអស់ថ្ងៃនេះយើងជួបគ្នាជាថ្មីទៀតហើយថ្ងៃនេះយើងនឹងបន្តមេរៀនគណិតវិទ្យាយើងតទៅទៀតយើងនឹងចូលមេរៀនថ្មីមួយគឺមេរៀនទី4និយាយពីប្រមាណវិធីមានវងកញ្ចក់តើមេរៀនទី4នឹងនិយាយពីអីខ្លះនោះយើងចូលល្មើទាំងអស់គ្នាតោះអូខេសួស្តីបងប្អូនឥឡូវយើងមើលមេរៀនទី4យើងទាំងអស់គ្នានៅទំព័រទី21ណាអញ្ចឹងយើងមើលចំណុចទី1និយាយពីប្រមាណវិធីមានវងកញ្ចក់អញ្ចឹងយើងមើលគេមានកូនចំណោទតូចមួយគឺថាអាជីវករម្នាក់មានប្រាក់150,000រៀលណាខាន់គាត់ទិញទឹកក្រូចអស់15ដបថ្លៃ4,500រៀលក្នុងមួយដបណាបានន័យថាទឹកក្រូចហ្នឹងមួយដបថ្លៃ4,500រៀលខាន់គេសួរថាអាជីវករនោះនឹងសល់ប្រាក់ប៉ុន្មានរៀលណានេះគឺជាចំណោទគេអញ្ចឹងយើងមើលចំណោទហ្នឹងគឺធ្វើយ៉ាងម៉េចឥឡូវយើងមើលមកក្នុងសភៅគេបកស្រាយឲ្យយើងហើយគឺមាន2របៀបណាគឺរបៀបទី1និងរបៀបទី2ឥឡូវយើងមើលតែរបៀបទាំងពីរខុសគ្នាយ៉ាងម៉េចយើងមើលពីរបៀបទី1យើងមើលបងប្អូនរបៀបទី1គេរកដំបូងគេរកថ្លៃទឹកក្រូចទាំងអស់អញ្ចឹងថ្លៃទឹកក្រូចទាំងអស់យើងមើលក្នុងចំណោទគេថាមួយដបថ្លៃ4,500រៀលអញ្ចឹងគេទិញអស់15ដបអញ្ចឹងយើងធ្វើលេខអីបាទធ្វើលេខគុណណាយកតម្លៃក្នុងមួយដបគឺ4,500រៀលគុណនឹងចំនួនដបដែលបានទិញគឺ15ដបអញ្ចឹងពេលគុណនោះគឺឃើញ67,500រៀលនេះគឺជាតម្លៃទឹកក្រូចទាំង15ដបដែលគេបានទិញឥឡូវយើងមើលតទៀតគេរកបន្តទៀតគឺរកប្រាក់ដែលនៅសល់បានថារកប្រាក់ដែលនៅសល់ពីទិញទឹកក្រូចហ្នឹងអញ្ចឹងរកប្រាក់នៅសល់ធ្វើម៉េចបាទគឺយកប្រាក់សរុបដកនឹងប្រាក់ដែលបានចំណាយអញ្ចឹងប្រាក់សរុបគេប្រហែលបាទប្រាក់សរុបគឺ15,000រៀលអញ្ចឹងដកប្រាក់ចំណាយទិញទឹកក្រូចហ្នឹងគឺ67,500រៀលបាទធ្វើការដកមកឃើញ82,500រៀលនេះគឺជាប្រាក់ដែលនៅសល់អញ្ចឹងមកគេដាក់ឆ្លើយថាអាជីវករនោះនឹងសល់ប្រាក់82,500រៀលណាបាទនេះគឺជារបៀបឆ្លើយតាមរបៀបទី1នៅក្នុងចំណោទយើងហ្នឹងឥឡូវយើងទៅមើលក្នុងរបៀបទី2វិញតើខុសគ្នាយ៉ាងម៉េចណាអញ្ចឹងក្នុងរបៀបទី2នេះគឺគេរកខ្លីជាងរបៀបទី1ដោយគេធ្វើការបង្រួមបានថាគេធ្វើប្រមាណវិធីហ្នឹងបង្រួមតែមួយប្រមាណវិធីទេឥឡូវយើងមើលក្នុងរបៀបទី2នេះគឺគេរកអីគេដំបូងគឺរកប្រាក់ដែលនៅសល់តែម្ដងអញ្ចឹងប្រាក់ដែលនៅសល់គឺគេយកប្រាក់សរុបទាំងអស់ហ្នឹងគឺ15,000រៀលដកប្រាក់ដែលគេទិញទឹកក្រូចតែប្រាក់ទិញទឹកក្រូចហ្នឹងគឺគេរកក្នុងនឹងតែម្ដងគឺគេយកប្រាក់ទិញទឹកក្រូចក្នុងមួយដបគុណនឹង15នៅក្នុងវងកញ្ចក់ហ្នឹងតែម្ដងហើយដល់យើងធ្វើការគុណហើយដកមកឃើញដូចគ្នាគឺឃើញ82,000រៀលដែរហើយគេដាក់ឆ្លើយថាអាជីវករនោះនៅសល់ប្រាក់82,500រៀលដូចគ្នាអញ្ចឹងយើងមើលរបៀបគេធ្វើគឺរបៀបទី2នេះធ្វើខ្លីអញ្ចឹងធ្វើតាមវិធីនេះគឺលឿនណាស់ដោយសារយើងមិនបានរកប្រាក់ទិញទឹកក្រូចទាំងអស់ទេគឺយើងយកមកដាក់ក្នុងតែមួយប្រមាណវិធីតែម្ដងអញ្ចឹងរបៀបដាក់អញ្ចឹងលុះត្រាយើងប្រើវងកញ្ចក់អញ្ចឹងណាយើងមើលគឺយក4,500រៀលគុណនឹង15សិនអញ្ចឹងបានថាយើងធ្វើការគុណក្នុងវងកញ្ចក់នេះហើយបានយើងធ្វើការដកណាអញ្ចឹងយើងមើលក្នុងប្រមាណវិធីបើសិនជាប្រមាណវិធីណាមានវងកញ្ចក់គឺត្រូវការធ្វើមុនណាឲ្យតែមានដាក់វងកញ្ចក់គឺត្រូវធ្វើក្នុងវងកញ្ចក់ឲ្យហើយទៅធ្វើខាងក្រៅវងកញ្ចក់ហ្នឹងអញ្ចឹងក្នុងចំណោមនេះគេចង់ឲ្យយើងដឹងពីរបៀបប្រើវងកញ្ចក់ក្នុងប្រមាណវិធីណាអញ្ចឹងមកគេមានវិធានគេថាក្នុងប្រមាណវិធីដែលមានវងកញ្ចក់យើងត្រូវធ្វើប្រមាណវិធីក្នុងវងកញ្ចក់ជាមុនណានេះគឺជាវិធានគេណាគេថាក្នុងប្រមាណវិធីដែលមានវងកញ្ចក់ត្រូវធ្វើមុនទៅធ្វើប្រមាណវិធីខាងក្រៅវងកញ្ចក់ក្រោយណាអូខេឥឡូវមិនដែរបងប្អូនយល់បានទេពីរបៀបប្រើវងកញ្ចក់ហ្នឹងអូខេឥឡូវដើម្បីឲ្យយល់កាន់តែច្បាស់យើងចូលមើលលំហាត់គេណាឥឡូវយើងមើលលំហាត់ទាំងអស់គ្នាគេថាចូលធ្វើប្រមាណវិធីខាងក្រោមឥឡូវយើងមើលលំហាត់គេគឺមានពីកដល់ចូលណាឥឡូវខ្ញុំធ្វើឲ្យយើង5លំហាត់ណាដើម្បីជាគំរូឲ្យយើងមើលណាឥឡូវយើងមើលសំណួរកអូខេឥឡូវយើងមើលសំណួរកគឺមានលេខ5,870បូកជាមួយនឹងបើកវងកញ្ចក់មក2,480ដល់ឲ្យ305ឲ្យបិទវិញជាងធ្វើមិនប្រហែលវិធីហ្នឹងបាទក្នុងក្បួនច្បាប់ពេកគឺឲ្យតែប្រមាណវិធីមានវងកញ្ចក់ហ្នឹងគឺយើងធ្វើក្នុងវងកញ្ចក់សិនណានឹងមានវងកញ្ចក់កន្លែងនេះអញ្ចឹងអានេះមានវងកញ្ចក់ណាអញ្ចឹងយើងធ្វើក្នុងវងកញ្ចក់ហ្នឹងសិនបានធ្វើការបូកជាក្រោយអូខេឥឡូវយើងធ្វើការដកសិនមកគឺយក2,480ដកឲ្យ305សិនអញ្ចឹងយើងយក2,480ហ្នឹងដកឲ្យ305នេះដកមកគឺ0ដក5នេះអត់កើតទេខ្ចីពី8 8សល់7ហើយ0នេះឡើង10អញ្ចឹង10ដក5សល់5
7 ដក 0 សល់ 7 4 ដក 3 សល់ 1 2 អត់មានដកតម្លាក់ចុះអញ្ចឹងគឺយើងឃើញ 2175 ឥឡូវយកមកដាក់ក្នុងប្រមាណវិធីយើងមកគឺរៀបតាមលំដាប់មកគឺឃើញ 5870 បូកជាមួយនឹង 2175 ណាអញ្ចឹងបានថាក្នុងវងកញ្ចក់នេះយើងធ្វើមកឃើញប៉ុណ្នេះយើងធ្វើការបូកតទៀតមកគឺស្មើប្រមាណបាទគឺបូកតទៀតមកយើងធ្វើការបូកមកអញ្ចឹងគឺយក 5870 ហ្នឹងបូកជាមួយនឹង2175ខ្ញុំធ្វើការបូកតអញ្ចឹងមកអញ្ចឹង0បូក5 0 7បូក7 14 សេរី4 10ទុក1 1បូក8 9 9បូក1 10សេរី0 10ទុក1 1បូក5 6 6បូក7 8អានេះ0បូក5 5ណាមិនមែន0ទេច្រឡំអញ្ចឹងយើងឃើញ 8045 ណានេះគឺចម្លើយរបស់យើងអញ្ចឹងលទ្ធផលសំណួរកអញ្ចឹងឃើញ 8045 8045 នេះគឺចម្លើយណាអូខេឥឡូវយើងមើលបន្តបន្តិចខ្ញុំរើសយកសំណួរគោមកកណនីយើងមើលឥឡូវយើងមើលសំណួរគោគឺមាន 3640 ដល់ឲ្យបើកវងកញ្ចក់ 2583 ដល់ឲ្យ 760 បិទវងកញ្ចក់វិញបាទអញ្ចឹងយើងធ្វើការកណនីមិនបាទគឺយើងត្រូវកណនីក្នុងវងកញ្ចក់សិនណាគឺកណនីក្នុងវងកញ្ចក់សិនបានធ្វើការដកជាក្រោយអូខេឥឡូវយើងធ្វើការដកមកយក 2583 ហ្នឹងដកឲ្យ 760 អូខេឥឡូវយើងធ្វើការដកមក3ដក 0 នៅសល់ 3 8ដក 1 សល់ 2 5ដក 7 អត់កើតទេខ្ចីពី2 2សល់ 1 5ដល់ 15 អញ្ចឹង 15 ដក 7 សល់ 8 ណាអញ្ចឹងសល់ 8 ហើយមួយអត់មានដកលាក់ចុះអញ្ចឹងឃើញ 1823 អញ្ចឹងយើងមកដាក់កន្លែងប្រហែលវិធីយើងមកអញ្ចឹងយើងយក 3640 ហ្នឹងដកឲ្យតែយើងដកឃើញមិញគឺ 1823 ណានេះគឺយើងដកឃើញខាងលើនេះអញ្ចឹងតម្លៃនេះហើយដកមកឃើញមិននេះណាអូខេឥឡូវយើងធ្វើការដកមកស្មើប្រមាណអូខេឥឡូវយើងធ្វើការដកមកយក 3640 ដកឲ្យ 1823 អញ្ចឹង0ដក 3 អាកាសជាខ្ចីពី4 4សល់ 3 អញ្ចឹង0ឡើង 10 អញ្ចឹង 10 ដក 3 សល់ 7 ហើយ 3 ដក 2 សល់ 1 6ដក 8 អត់កើតទេយើងខ្ចីពី0នេះ0អត់មានខ្ចីតខ្ចី3សល់ 2 0នេះសល់ 9 អានេះបាន 16 ណាអញ្ចឹង 16 ដក 8 សល់ 8 9 ដក 1 សល់ 8 2 អត់មានដកលាក់ចុះអញ្ចឹងចម្លើយឃើញ 28817 ណាយើងយកមកដាក់លើកន្លែងប្រមាណវិធីយើងមកគឺឃើញ 28817 នេះគឺចម្លើយរបស់សំណួរគោយើងណាមិនតែបងប្អូនយល់បានទេពីរបៀបធ្វើប្រមាណវិធីហ្នឹងអូខេឥឡូវយើងយកចំណុចងោមកកណនីបន្តទៀតយើងចូលមើលអស់គ្នាឥឡូវយើងមើលសំណួរងោអស់គ្នាគឺមានលេខបើកវងកញ្ចក់មក 2035 គុណដោយ 52 បិទវិញបូកជាមួយនឹង 725 អញ្ចឹងយើងធ្វើមិនអាហ្នឹងបាទអញ្ចឹងដើម្បីកណនីយើងបានលុះត្រាយើងរកក្នុងវងកញ្ចក់ឲ្យឃើញជាមុនសិនណាយើងកណនីក្នុងវងកញ្ចក់សិនអូខេឥឡូវយើងធ្វើការគុណមកយក 2035 គុណដោយ 52 យើងគុណមក 2 5 10 សេរី0 10តាទុក1 2 3ដង 6 6បូក1 7សេរី7 2 0ដង 0 2 2ដង 4ណាគុណលេខ5ទៀត 5 5ដង 25សេរី5 20តាទុក2 5 3ដង 15 15 2 17លេខ7 10តាទុក1 5 0ដង 0 0 6 1 5 2ដង 10លេខ10ជាងធ្វើការបូកមក0លាក់ចុះ7បូក5 12លេខ2 10តាទុក1 1បូក0 7 8 4បូក1 5 0លាក់ចុះ1លាក់ចុះអញ្ចឹងលេខយើងឃើញ 158,820 ណាអញ្ចឹងយើងយកមកដាក់នៅក្នុងប្រមាណវិធីយើងមកអញ្ចឹងគឺបាន 158,820 នេះគឺជាលេខដែលយើងគុណឃើញមិញហើយបូកជាមួយនឹងលេខចាស់គេគឺ 725 ទៅស្មើប្រមាណណាអញ្ចឹងយើងធ្វើការបូកមកឥឡូវយើងបូកមកយក 158,820 បូកជាមួយនឹង 725 ណា0បូក5 5 2បូក2 4 8បូកនឹង7 15សេរី5 10តាទុក1 10តាទុក1លើ5ណា1បូក5 6 0លាក់ចុះ1លាក់ចុះអញ្ចឹងគឺឃើញ 160,545 ណា
នេះគឺចម្លើយរបស់យើងខ្ញុំដាក់មកឃើញ1សែន6545ណា45នេះគឺចម្លើយរបស់សំណួរងោយើងណាអូខេឥឡូវយើងចូលមើលសំណួរបន្តទៀតយើងយកសំណួរឆមកធ្វើឥឡូវយើងមើលបន្តទៀតសំណួរឆគឺមានលេខ25គុណឲ្យបើកវងកញ្ចក់6000ចែក300បិទវងកញ្ចក់វិញអញ្ចឹងយើងធ្វើមិនប្រហែលវិធីហ្នឹងបាទយើងធ្វើដូចមុនអញ្ចឹងគឺយើងធ្វើកណនីនៅក្នុងវងកញ្ចក់ជាមុនណាអញ្ចឹងកណនី6000ចែក300សិនស្មើប្រហែលណាចឹងយើងមើល6000ចែក300យើងធ្លាប់ចែកវិធីចែកដែលមាននៅតួចែកនៅតំណាងចែកមានលេខ0នៅចុងធ្វើម៉េចបងប្អូនបាទគឺត្រូវឆូតចោលបានណាលុបចោលបានអញ្ចឹងឆូត2ស្មើគ្នាបានចឹងសល់តែ60ចែកឲ្យ3ទេចឹងកាត់យកមកខ្ទង់បាទកាត់យកមកខ្ទង់មកមាន2ដង2 3ដង6ណាចឹងយើងដកមកឃើញ0ហើយសល់0មួយនេះយើងយកមកដាក់នេះមកនោះគឺឃើញ20អញ្ចឹងណាអូខេយើងយកមកដាក់នៅក្នុងប្រមាណវិធីយើងមកចឹងយើងស្មើ25នេះគុណឲ្យប្រហែលឃើញមិញគឺឃើញ20ណាបាទអញ្ចឹងស្មើ25គុណ20អូខេឥឡូវយើងធ្វើការគុណទៀតមកអញ្ចឹងយក25គុណឲ្យ20ណាអញ្ចឹងលេខគុណនេះគឺមាន0ចុងយើងឆូតចោលដើម្បីទុកថែមក្រោយក៏បានដែរណាអូខេឥឡូវយើងគុណ2 5ដង10ទៅលេខ0 10តាទុក1 2 2ដង4 4 6 5ទៅលេខ5អញ្ចឹងយើងឃើញ50ហើយយើងថែម0ដែលយើងឆូតចោលនោះគឺថែម01ណាអញ្ចឹងឃើញ500ទេលេខហ្នឹងណា25គុណនឹង20គឺឃើញ500អញ្ចឹងនេះគឺចម្លើយសំណួរឆយើងឃើញ500ណាមិនដែរបងប្អូនយល់បានទេអូខេឥឡូវយើងបន្តសំណួរចុងក្រោយមួយទៀតឥឡូវមើលសំណួរចូលសំណួរចុងក្រោយយើងគឺក្នុងវងកញ្ចក់8625កែ25ហើយគុណជាមួយនឹង356អញ្ចឹងយើងធ្វើម៉េចលេខហ្នឹងបាទយើងកណនីក្នុងវងកញ្ចក់នេះសិនណាអញ្ចឹងយើងធ្វើការចែកនេះសិនមកគឺយក8625ចែក25ឥឡូវយើងមើលកាត់យកមកខ្ទង់បាទកាត់យក2ខ្ទង់បានហើយណាអញ្ចឹងយើងមើលមានប្រហែលដងប្រៀបធៀបលេខ8ជាមួយលេខ2មកអញ្ចឹងមាន4 2ដង8มันយើងត្រាទៅអាចលើសអញ្ចឹងមក3បានហើយណាអញ្ចឹង3 5ដង15ទៅលេខ5 10តាទុក1 3 2ដង6 6 6 7ទៅលេខ7អញ្ចឹងធ្វើការដកមកអញ្ចឹង6 15សល់1 8 17សល់1អញ្ចឹងសំណល់សល់11តូចជាងតួចែក25អញ្ចឹងត្រូវហើយណាអូខេធ្វើការតម្លាក់លេខបន្តអញ្ចឹងតម្លាក់លេខ2នេះអញ្ចឹងបាន112ចែក25អញ្ចឹងយើងមើលមានប្រហែលដងអញ្ចឹងយើងដាក់មានប្រហែលជា4ដងអញ្ចឹងណា4ដងអញ្ចឹង4 5ដង20លេខ0 20តាទុក2 4 2ដង8 8 2 10លេខ10ណាអញ្ចឹងឃើញ100យើងធ្វើការដកមក2ដក0សល់2 1ដក0សល់1 1ដក1សល់0អញ្ចឹងសំណល់សល់12ណាតូចជាង25ត្រូវហើយអញ្ចឹងយើងព្រៀងតតមើលអញ្ចឹងណាបើសិនជាសំណល់ធំយើងគឺអត់ត្រូវទេយើងទៅឡើងដងនៅកន្លែងផលចែកនេះទៀតអូខេចែកបន្តទៅតម្លាក់លេខ5នេះចុះណាតម្លាក់លេខ5នេះចុះអញ្ចឹងបាន125ចែក5អញ្ចឹងយើងមើលមានប្រហែលដងណាអញ្ចឹងយើងមើលមាន125គឺអាចមានដល់5ដងណាព្រោះ4ដងបានតែ100ទេអញ្ចឹងដាក់5ដងមកចាំ5ដង25ទៅលេខ5 20តាទុក2 5 2ដង10 12 12លេខ12អញ្ចឹងលេខយើងចែកដាច់ហើយណាយើងដកមកឃើញ0 0 0ណាអញ្ចឹងលទ្ធផលរបស់យើងគឺឃើញ345ណាអញ្ចឹងយកមកដាក់ក្នុងប្រមាណវិធីយើងមកគឺស្មើនឹង345ហ្នឹងគុណឲ្យ356ណាអញ្ចឹងយើងធ្វើការគុណមកស្មើប្រមាណណាស្មើប្រមាណយើងធ្វើការគុណមកគឺយក345គុណឲ្យ356ណាយើងគុណលេខ3ខ្ទង់3ខ្ទង់ណាអញ្ចឹងយើងគុណមក6 5ដង30លេខ0 30តាទុក3 6 4ដង24 24មក3 27លេខ7 20តាទុក2 6 3ដង18 18នឹង2 20លេខ20ណាហើយយើងគុណលេខ5ទៀត5 10ដង25ទៅលេខ5 20តាទុក2 5 4ដង20 20 22 22លេខ2 20តាទុក2 5 3ដង15 15 2 17លេខ17ណាហើយគុណលេខ3ទៀត3 5ដង15ទៅលេខ5យើងថយតាមខ្ទង់អញ្ចឹងមក10តាទុក1 3 4ដង12 12 1 13លេខ3 10តាទុក1 3 3ដង9 9 6 10 3ដង9 6 10ទៅលេខ10ចឹងយើងធ្វើការបូកមក0នៅមែនបូកលាក់ចោល7 បូក 5 12លេខ2 10តាទុក1 1 បូក 0 1 1 បូក 2 3 3 បូក 5 8 2 បូក 7 9 6
9 bông 3 12 lịch 2 15 tục 1 1 bông 1 2 2 bông 0 so 2 đã 1 ở miền bông lại chó chẳng lấy chẳng khơi mùi sáng 2 mớn 2 pón mà bày nói là phải pín á cái nhôm nặng không mà màn thi dân mà cứ khơi mùi sáng 2 mớn 2 pón mà bày nói mà phải đóนี่คือจำลายđược bó màn thi chua dần đó chẳng mày đây bọn bọn vô bàn bây giờ biết thưa màn thi nắng ok làm hạt đặt tung ca thưa màn thi với miền Bắc nắng hay so làm hạt làm màn đó dân phơi không ai mà nó nhưng phơi dân pram làm hạt nó nhưng cách tha chỉ cùng ru đo dân phơi cao cao trên ba này rồi xin miền chùm ngó to này lại nát bọn bọn ai không ăn xuống cao hay xôm ọt con đo bọn bọn sẵn sàng tự ó tại bàn tạm đàn bên tổ đấy tăng bên đàn họ đo chọn hay complete cho chọn like hay chọn subscribe phóngสำหรับbọn bọn một cái đàn tạm mang chọn subscribe hay chọn được phần đăng phong là bây giờ tôi ban cho video mấy mấy giờ mình to tiền và xôm ọt con